ចំណែកឯអ្នករស់នៅតាមតំបន់នៅក្នុងប្រទេសសូម៉ាលីរីករាយនៅក្នុងការប្រកបមុខរបរក្រោយពេលចប់សង្គ្រាមការរស់នៅនិងការបំពេញការងារពោពេញដោយសន្តិភាពនិងការសប្បាយចិត្តគឺជាក្តីសង្ឃឹមមួយនិងคล้ายទៅជាការរំពឹងជាលើកដំបូងសម្រាប់ប្រជាជនសូម៉ាលីសេចក្តីរាយការណ៍បានដឹងថានេះគឺជាក្តីសង្ឃឹមលើកដំបូងបន្ទាប់ពីប្រជាជនសូម៉ាលីបានរងទុក្ខសោកដោយសង្គ្រាមស៊ីវិលនៅក្នុងប្រទេសរបស់ខ្លួនអស់រយៈពេល22ឆ្នាំកន្លងមកនេះបាទទោះបីជារដ្ឋាភិបាលកណ្ដាលអចិន្ត្រៃយ៍លើកដំបូងរបស់ប្រទេសនេះបានចាប់ផ្ដើមផ្ដល់ជំនួយសម្រាប់សង្គ្រោះប្រជាជនអស់រយៈពេលជាង1ឆ្នាំកន្លងមកហើយនេះក៏ដោយក៏ប្រជាជនស្ថិតនៅក្នុងសភាពព្រួយភ័យខ្លាចកុមារអាយុ12ឆ្នាំម្នាក់ដែលមិនបានទទួលការសិក្សាអប់រំនិងមិនយល់អំពីសភាពការយោធាអ្វីសោះនោះនិយាយថាមិត្តរបស់គេជាច្រើនបានបាត់បង់ជីវិតពេលនេះគ្រូគេខ្លាចជាក្មេងកំព្រានិងពិការដោយសារសង្គ្រាមគួរឲ្យដឹងផងដែរថាសង្គ្រាមនៅក្នុងប្រទេសបានបញ្ចប់ក្នុងឆ្នាំ2012ហើយរហូតមកដល់ពេលនេះមនុស្សជាច្រើនសម្ដែងក្តីត្រេកអរនៅក្នុងសេរីភាពនិងធរៈភាពក្នុងជីវិតរស់នៅ